បរិទ្ធនៃកាគតិមត្រីបាទទឹកទី2ទូទី1បាទខៀវសុខសុភីបាទកាយរបស់ក្រហមអ្នកដែលចូលទៅដាក់ដៃបាទចេញទៅពីអ្នកបាទកាយរបស់គាត់ទឹកតឡាក់មកមួយដាក់ដៃធ្វើការធ្វើយ៉ាងគាត់មួយជឿអាចទៀតបាទពីបាទកាយរបស់បាទកាត់ឆ្លាយពីបាទកាយរបស់គាត់សមមកវិញទៅគ្នាពីសុខសុភីអ្នកដែលចូលបាទកាយរបស់មួយជឿសុខសុភីបាទគាត់ព្រៃស្អាតបាទគាត់ចិត្តជឿចុះរបស់ជំនុំស្អាតតើជឿគួរបាទពីសុខសុភីលើបានចាក់អេរវ៉ាន់បាទអ្នកដៃទល់បាទព្រៃស្អាតចូលទៅទៀតរបស់ជំនុំស្អាតបាទជំនុំស្អាតតើជឿគួរបាទតើជឿគួរពីបានកែបានចាក់ពីកន្លែងនេះលោកអញ្ញាកដាជាចេញបាទលោកគ្រូថាបរិយតរមនីអ្នកដែលចូលសុខសុភីបាទលោកព្រៃទៅពីអ្នកកាចូលពីអេរវ៉ាន់បាទតួតកាត់មកមួយតួតកាត់មកមួយទៀតចូលទៅខៅឆ្វេងទៅបាញ់បាទពីអេរវ៉ាន់លោកឆ្វេងត្រាច់ឆ្វេងពីអេរវ៉ាន់ហាក់ទុលពីសុខសុភីហាក់ទុលពីសុខសុភីតួតកាត់ពីអេរវ៉ាន់អ្នកកាចូលវាទុកទឹកបាទហើយទុកដាក់ដៃកន្លែងនេះពីសុខសុភីបោះទៅបោះទូលមកដល់ដាក់ឆ្វេងបាច់ពីអេរវ៉ាន់ចូលទៅគ្រាបន្តទុកជុំស្ដាប់កាត់មកពីអេរវ៉ាន់លោកអញ្ញាកញ្ញេចេញហើយញ៉ាំហើយចូលទៅទុកទៅគិតត្រាច់ឆ្វេងពីអេរវ៉ាន់គាត់មិនអត់គាត់ជាស្ដាប់ចូលទៅគ្រាគាត់ត្រាប់ការត្រាប់ពីទុកទៅគិតគាត់ត្រាការតទៅគ្រាត្រាច់ឆ្វេងហើយត្រាច់ឆ្វេងស្ដាប់ដល់ដាក់ទៅជុំស្ដាប់ជុំស្ដាប់លោកញ្ញាកាជេចិនហើយញ៉ាកាចូលចាក់ជើងជាប់ហេតតជើងជាប់បោះទៅស្រាប់ទៅមកទៅគ្នាជុំស្រាប់ទៅមកទៅគ្នាបាទចង់ទៅទៅមកញ៉ាអេរបស់ញ៉ាចូលទឹកពីបាទលោកដាក់កប់កាប់បុតទៅស្រាប់ទុកស្រាប់ប្រហែលប្រហែលប្រហែលមួយទៀតទុកបាទពីតតគិតមកគ្នាហើយកប់ចាក់ក្រោមពីអេរវ៉ាន់បាទតែឆ្នាំពីតតគិតទៅដល់ដៃពីតតគិតបាទឆ្វេងពីតតគិតបាទហើយឆ្នាំត្រៃឆ្វេងឆ្នាំឆ្វេងពីតតគិតហើយកណ្ដាលចូលដល់ឆ្វេងពីតតគិតហើយឆ្វេងបាទទឹកចាក់ក្រោមចូលត្រូវទី3ក្រហមកណ្ដាលកោបែកចាក់អេរវ៉ាន់បាទកណ្ដាលកោបង្គោលយើងសុខសុភីបាទតតគិតដល់ចូលលោកបាទឲ្យសមវិញទុកនឹងជើងរបស់សុភីទុកនឹងជើងចាក់ជើងគាត់ទី3នេះគឺ
្វីគ្រឿងគាត់តែមែនតែអាឡាដល់កញ្ញាក្រាមានកិលកគាត់ទៅទៅទៀតអាចូលមានតែបាត់អីរបស់ណាចាក់មកកែសពវិញរបស់សុខីអបជនជនចាក់មកជនរបស់អេរ៉ាបាត់ជនតាមវិញរបស់សុខីចាក់មកកែទៅទៀតអូយរោគនេះរបស់ដាតាចូលបន្តទៀតលោកបានខាងស្ដាមរបស់សុភីវាយទៅបាក់ទូបាក់បាយអាមេមុនចិត្តបុកបង្ករាន់មួយទៀតអាយ៉ាទៅវិញមកអាយអូយខាងបុកនៅធ្វើចាក់មិនចូលរបស់សុភីហេតុបានជាចាក់ចូលទីទីលោកអាយ៉ាកណ្ដាលទៅញៀនកណ្ដាលកូនទាំងពីរតាចូលបន្តទៅទៀតអាសុភីមកពីក្លឹបបាក់ផ្ទៃស្លាប់ដែរអាយអូយHere we go! Here we go!